สุดท้ายผมเป็นอักนี้ថ្ងៃនេះលោកគ្រូលើកយកញាសាសិស្សកាយទូទាំងប្រទេសនៅឆ្នាំ1993ដែលជាញាសាប្រឡងលើកទី1ណាអូនចាប់ដើមធ្វើទាំងអស់គ្នាលំហាត់នេះយើងចូលដល់លំហាត់លេខ2រម៉ាំងហើយអូនលំហាត់នេះគឺរៀងពិបាកដែរណាពិបាកយើងធ្វើវាមានប្រមាណវិធីច្រើនយ៉ាងវាមានដកចែកអញ្ចឹងមានគ្នាបមានវងកញ្ចក់អញ្ចឹងបងស្មុកស្មាញណាប៉ុន្តែអ្វីដែលយើងធ្លាប់ចេះពីមុនមកយើងអាចធ្វើបានព្រោះលំហាត់នេះវាអត់មានល្បិចអត់មានកលឹះអីទេគឺធ្វើតាមកម្លាំងបាយធ្វើតាមរូបមន្តតាមអ្វីតាមរបៀបដែលយើងចេះធ្វើតាំងពីដំបូងមកតាំងពីថ្នាក់បឋមថ្នាក់អនុវិទ្យាល័យហ្នឹងថ្នាក់ទី7អីហ្នឹងយើងធ្វើតាមលំដាប់ប្រមាណវិធីមានវងកញ្ចក់មានគ្នាបអីយើងធ្វើបែបហ្នឹងណាមានប្រមាណវិធីចម្រុះអាហ្នឹងគេហៅថាប្រមាណវិធីចម្រុះឥឡូវចាប់ដើមធ្វើទាំងអស់គ្នាតោះបងអូនចាប់ដើមយើងទៅសេចម្លើយអូនតោះតែឥឡូវយើងចាប់ដើមអូនចាប់ដើមណាលោកគ្រូដាក់ចម្លើយសម្រួលកំសោមរបៀបធ្វើលំហាត់គេធ្វើអញ្ចឹងណាប្រធានលំហាត់អញ្ចឹងយើងសេចម្លើយយើងដាក់សម្រួលតាមអ្វីដែលគេចង់បានហ្នឹងមកយើងសម្រួលឲ្យសេប្រធានដើមឡើងវិញកត់ត្រាប្រធានដើមអញ្ចឹងលក្ខណៈប្រមាណវិធីអូនលក្ខណៈប្រមាណវិធីទោះបីមានបូកដកគុណចែកអីក៏ដោយបូកដកគុណចែកអីក៏ដោយយើងត្រូវធ្វើប្រមាណវិធីក្នុងវងកញ្ចក់មុនក្នុងវងកញ្ចក់ព្រោះវាមានដង្កៀបនៅក្រៅវងកញ្ចក់ពេលដែលយើងទម្លាយអាវងកញ្ចក់ហ្នឹងហើយអាដង្កៀបហ្នឹងវាคล้ายទៅជាវងកញ្ចក់ហើយបើពេលយើងធ្វើវងកញ្ចក់អស់ទៀតអាហ្នឹងវាទៅជាទម្រង់ពលាតហើយចាំយើងគិតធ្វើតាមលំដាប់នៃប្រមាណវិធីបើបូកដកគុណចែកបើមានគុណចែកយើងធ្វើគុណចែកមុនដេញពីឆ្វេងមកស្ដាំអីចឹងមកអញ្ចឹងឥឡូវចាប់ដើមតែលំហាត់នេះលោកគ្រូបំបែកធ្វើមួយចុះដើម្បីកុំឲ្យវាវែងណាកុំឲ្យបើយើងនៅតែធ្វើអញ្ចឹងដាក់សញ្ញាស្មើអញ្ចឹងទៅសេទៅកាន់តែវែងអានេះកន្សោមនេះអាចពលាតទៅបានវែងអីទៀតទៅសេទៅវាវែងឆ្ងាយអញ្ចឹងលោកគ្រូយកម្ដុំមកដោះស្រាយអូនយល់លោកគ្រូចង់ប្រាប់ហ្នឹងឯងលោកគ្រូយកក្នុងកន្សោមវាមាន2ដុំវាមានដុំនេះមួយហើយវាមានដុំដង្កៀបនេះមួយអញ្ចឹងលោកគ្រូយកអាដុំវងកញ្ចក់នេះយកមកធ្វើនេះអាកន្សោមវងកញ្ចក់នេះយកមកធ្វើនេះលោកគ្រូដាក់ថាចេះយើងមានតែអញ្ចឹងណាយើងមានអានេះលោកគ្រូយកអានេះយកមកធ្វើដោះស្រាយអាហ្នឹងមួយមកចាំឃើញលទ្ធផលវាប្រហែលចាំលោកគ្រូយកមកដាក់កន្លែងហ្នឹងវិញហើយអាកន្សោមដង្កៀបនេះចឹងដែរលោកគ្រូយកមកធ្វើវាពេលឃើញប្រហែលចាំលោកគ្រូមកដាក់នៅកន្លែងហ្នឹងវិញហើយហ្នឹងធ្វើប្រហែលវិធីចែកអូនយល់ទេហ្នឹងហើយអញ្ចឹងអាក្នុងវងកញ្ចក់នេះមានអីអូនឆ្លើយហៅលោកគ្រូឲ្យលោកគ្រូសេមក 2a បូក1លើអីអូនលើ 2a ដក1សញ្ញាផ្ទុយគ្នាបើសិនសញ្ញាដូចគ្នាស្រួលបានបាត់2a ដក1លើអីគេលើ 2a បូក1អានេះសញ្ញាឆ្លាស់គ្នាអញ្ចឹងអូនធ្វើអាហ្នឹងមកណាធ្វើអាហ្នឹងអានេះដកពភាគណាដកពភាគអញ្ចឹងដកពភាគអូនមិនត្រូវតម្រូវភាគបែងមែនទេតម្រូវភាគបែងអញ្ចឹងយកភាគបែងរួមប្រមាណអូនឧទាហរណ៍ថា2ភាគ3បូកឲ្យ4ភាគ5អញ្ចឹងភាគបែងមុនបូកមុនដកពភាគមុនបូកឬក៏ដកពភាគគេមើលភាគបែងលេខ3ហើយលេខ5មានពហុគុណរួមវាមិនគឺយកអា2នឹងគុណចូលគ្នាណាភាគបែងយកអា2នឹងគុណចូលគ្នាហើយគេគុណខ្វែងចេះដើម្បីគិតលឿនណាលំហាត់ប្រភេទអញ្ចឹងបូកពភាគឬដកពភាគគិតលឿនគេគុណគេយកអាភាគបែង2ហ្នឹងគេយកគុណចូលគ្នា3គុណ5ហើយអាភាគបែង2នឹងគុណចូលគ្នាហើយគេគុណខ្វែងទៅនេះអានេះសញ្ញាដកដាក់នៅកណ្ដាលបើវាបូកសញ្ញាបូកដាក់កណ្ដាលសញ្ញាដកដាក់ដកនៅកណ្ដាលហើយយកអា2ភាគយកនេះគុណខ្វែងមកនេះ2គុណ5ហើយ4នេះគុណអញ្ចឹងដែរ4គុណឲ្យ3ចាហ្នឹងធ្វើលំនាំអញ្ចឹងមកអូនលឿនណាធ្វើអញ្ចឹងលោកគ្រូអូសរបាភាគឲ្យវែងភាគបែង2ហ្នឹងគុណចូលគ្នា 2a ដក1កតា 2a បូក1មែនទេភាគបែងភាគយកគុណចូលគ្នាលោកគ្រូសម្លឹងឃើញដោយសារវាមិនអូនដោយសារវាដូចគ្នាណាដូចគ្នាស្អីក៏ដោយតែដូចគ្នាគុណចូលគ្នាបានការ៉េហើយវាទៅជា 2a បូក1ការ៉េដកអានេះយ៉ាងដែរ 2a ដក1អានេះ 2a ដក1គុណខ្វែងទៅ 2a ដក1គុណ 2a ដក1អូនមើលដៃលោកគ្រូយ៉ាងអល់លោកគ្រូប្រាប់អានេះហេតុអីបាន 2a បូក1ការ៉េមានន័យថា 2a បូក1ហ្នឹងគុណឲ្យ 2a បូក1នេះមើលលំនាំហ្នឹងមើលលំនាំហ្នឹងណាហើយអានេះចឹងដែរ 2a ដក1គុណឲ្យ 2a ដក1សញ្ញាដករុញឡើងលើអញ្ចឹងវាទៅជា 2a ដក1លើកជាការ៉េអញ្ចឹងអូនពលាតភាគយកហ្នឹងអូនពលាតមកស៊ីសងធ្វើផតដកអត់កើតទេដោយសារគេដោយសារអានេះសញ្ញាដកអានេះសញ្ញាបូកអញ្ចឹងយើងដកគ្នាអត់កើតអញ្ចឹងយើងពលាតនោះបំបែកតាមរូបមន្តនេះមួយមិនបែកតាមរូបមន្ត
បាយតាមរូបមន្តនេះរូបមន្ត a បូក b លើកជាការ៉េស្មើនឹង a ការ៉េបូក 2ab បូក b ការ៉េណាតែតួ a យើងពេលនេះតួ a យើងពេលនេះត្រូវជាមួយនឹង 2a នេះតួ a រូបមន្តនេះត្រូវ 2a អញ្ចឹងវាទៅជា 2a ការ៉េកន្លែងហ្នឹងណាកន្លែងហ្នឹងវាទៅជា 2a ការ៉េ 2a ការ៉េបូកអីគេបូកនេះ 2a ការ៉េកន្លែងនេះគ្រូសេដល់កន្លែងនេះបូក 2គុណដោយ 2a អូន2គុណដោយ2គុណនឹង a រូបមន្តណារូបមន្ត2គុណ a ប៉ុន្តែ a របស់យើងគឺ 2a អញ្ចឹង2គុណដោយ 2a គុណដោយតួ b យើងគឺលេខ1អញ្ចឹង1បូកឲ្យ1ការ៉េដូចគ្នាដែរខាងនេះចឹងដែរគូឲ្យវែងមកខាងនេះចឹងដែរខាងនេះមិនអូនខាងនេះវាមានសញ្ញាដកនៅពីមុខអញ្ចឹងកន្លែងនេះត្រូវដាក់វងកញ្ចក់សិនកន្លែងហ្នឹងយើងដាក់វងកញ្ចក់សិនបើអ្នកណាគេអត់ដាក់វងកញ្ចក់ហើយយើងត្រូវតែដូរសញ្ញានៅក្នុងនេះបើមិនដូរខុសអញ្ចឹងជាទូទៅអូនដាក់វងកញ្ចក់សិនទៅអញ្ចឹងលំនាំសរសេរដូចអាហ្នឹងដែរខុសសញ្ញាតាមប៉ុន្តែនេះសរសេរឃើញអានេះធ្វើអានេះមួយហើយអានេះសរសេរចឹងដែរមិនបាច់ខ្វល់ទេ 2a ការ៉េ 2a ការ៉េអានេះសញ្ញាវាដកណារូបមន្តចេញដកឲ្យ2គុណដោយ 2a គុណ1បូក1ការ៉េហើយបិទមកវិញបិទvàoវងកញ្ចក់មួយនេះភាគបែកនៅដដែលភាគបែកវា 2a ដក1កតា 2a បូក1អូភាគបែកនេះអាចចូលរៀងតាចូលរូបមន្តតែឥឡូវលោកគ្រូផ្លេចចាំបន្ទាត់ក្រោយព្រោះអីវាអត់តាន់ហួសពេលទេអញ្ចឹងលោកគ្រូធ្វើមិនទៀតអូនលោកគ្រូធ្វើមិនទៀតលោកគ្រូលុបវងកញ្ចក់ស៊ីសងហើយអានេះបាន 4a ការ៉េអូន 4a ការ៉េអានេះបានបូក 4a បូក1នេះដកអានេះវាបាន 4a ការ៉េអូនមើលទេលោកគ្រូសេអាគៀកគ្នាគូបាភាគតឲ្យវែងអានេះសញ្ញាដកមែនទេនេះអានេះសញ្ញាដកនៅពីមុខចាអានេះដូរទៅជាបូក 4a អានេះសញ្ញាបូកមែនទេបូកអានេះមានសញ្ញាដកនៅមុខលោកវងកញ្ចក់វាចេញសញ្ញាដកអូខេអញ្ចឹងអស់វងកញ្ចក់ឲ្យលាតអស់ហើយភាគបែងចូលរៀងដោយលោកគ្រូបានប្រាប់មិញចូលរូបមន្តណាចូលរូបមន្ត a ដក b កតា a បូក b a ដក b កតា a បូក b ហ្នឹងបាន a ការ៉េដក b ការ៉េវាបាន 4a ការ៉េដក1ការ៉េចឹងហើយមកទៀតស៊ីសងភាគយកមកអូនស៊ីសងភាគយកអញ្ចឹងភាគយកស៊ីសងគ្នាអានេះមើលលោកគ្រូឈុតបិចក្រហមចាលោកឈុតបិចក្រហមអូនមើលណាមើលអាហ្នឹងនេះ 4a ការ៉េដក 4a ការ៉េ4a នេះសញ្ញាបូកអានេះ 4a នេះសញ្ញាបូកដែរអញ្ចឹង 4a បូក 4a បាន 8a បូក1ដក1បូក1ដក1អញ្ចឹងភាគយកនៅសល់ប៉ុណ្ណេះភាគយកនៅសល់ខ្លីប៉ុណ្ណេះសល់ប៉ុន្មានអូនសល់ 8a ភាគបែងវានេះភាគបែងវាតាមពិតទៅលំហាត់ហ្នឹងវាគង់តែថ្ងៃក្រោយវាគង់តែស្រួលវាអាចស្រួលមួយអានេះលោកគ្រូបំបែករៀងអានេះក៏បានមិនបំបែកក៏បានដែរកន្លែងហ្នឹងជួនកាលថ្ងៃក្រោយទុក2កតាចេះមានប្រយោជន៍ជាងវិញលោកគ្រូខំបំបែកមកខាងនេះបំបែកមកចូលរៀង a ការ៉េដក b ការ៉េនេះជួនកាលអាចខុសព្រោះអីដល់ពេលធ្វើអានេះទៅវាអាចមានលក្ខណៈដូចអាហ្នឹងវាអាចស្រួលព្រោះលំហាត់ហ្នឹងគេឲ្យស្រួលកន្សោមអញ្ចឹងលោកគ្រូចង់ថាកន្លែងហ្នឹងទុកសិនណាអត់តាន់បែកទេអត់តាន់បែកទុកជាផលគុណកតាសិនព្រោះអីក្បួននៃការស្រួលកន្សោមដើម្បីស្រួលកន្សោមគេតែងតែដាក់ភាគយកនិងភាគបែងជាផលគុណកតាហើយអូនអញ្ចឹងអានេះវាបានផលគុណកតាវាអាចមានប្រយោជន៍អញ្ចឹងវាទុកសេរី 2a ដក1កតា 2a បូក1អូនឡើងមិញលោកគ្រូបំបែកឥឡូវលោកគ្រូសេដើមវិញលោកគ្រូគិតថាថ្ងៃក្រោយលោវាមានប្រយោជន៍ក្នុងការសម្រួលអញ្ចឹង 2a ដក1ទៅសេដែរកតា 2a បូក1នេះអាហ្នឹងមកកណាត់វងកញ្ចក់ដែលលោកគ្រូបាននិយាយហ្នឹងអាហ្នឹងវងកញ្ចក់កន្សោមចែកចេញជា2ក្រុមហើយមួយទៀតលោកគ្រូដាក់ថាហើយធ្វើអាក្នុងគ្នាបប៉ុន្តែមុនធ្វើអាក្នុងគ្នាបធ្វើអាក្នុងដង្កៀបលោកគ្រូធ្វើអាវងកញ្ចក់នេះសិនហើយ1ដក1ភាគ a បូកឲ្យ1ភាគ 4a ការ៉េអូនហ្នឹងហើយធ្វើម៉េចអូនហ្នឹងធ្វើម៉េចតម្រូវភាគបែងមែនទេបូកដកភាគអានេះវាមាន3តង់មានដក1បូក1មាន2តង់អញ្ចឹង
đầm rau phía bài vô phía bài ruộng buôn a cái này vô phía bài ruộng với giờ nè buôn a cái đấy cha này miền phía bài như tầm muối chẳng biết tôi chỉ chạy ôn giặt ôn vô lá buôn a cái đấy phía buôn a cái đấy ôn ngò lạnh năng ngót ngò lạnh bàn đi màu pì nà lịch muối này phía bài về muối á phía bài muối chẳng vô phía bài ruộng dân cô đào dân kết tục nông khu bà dân như kết hạ vô phía bài ruộng viết buôn a cái này cho nên phía bài về muối cái thử con buôn a cái này vô phía bài con buôn a cái đấy phía vô con buôn a cái này đây trong cái bàn bạn này họ anh đi phía bài dân vô buôn a cái đấy đó phía này phía bài miền tại a chẳng thử con này con buôn a này này con buôn a này con buôn a lớn con buôn a trong cái bạn buôn a của con muối bạn buôn a chẳng việc buôn a cái này họ hỏi bột muối phía buôn a cái này phía bài đôi kia ổn phía bài đôi kia tiếng o phía bài đôi kia tiếng o c chỉ phía bài rùm c chỉ phía bài rùm phía bài về cái buôn a cà rề c a khát khổm tích của vị miền cà rề buôn a cà rề họ phía dốc bạn buôn a cà rề nên rồi sẽ đọ tới buôn a bột mùi nè phần nè smart từ một mạch tiết lực cụ còn là cái lệ khơi phía dốc lực cụ đang thắt trô riêng châu rùa món và tai rùa món và chả mà vinh phụ anh ấy việc buôn a cái đấy là vụ nè ông này miền mơ khơi lại nè nè mơ khơi lại nè ọt nè lại nè mơ khơi năng ọt rồi còn mơ khơi này hết đôi nè mơ thầm năng đôi nè cái kho này nhạ đỏ đó anh ấy nhạ bốc việc pi a bốc muối về tránh mà năng nhạ bốc cho bà sân này cái này nó nhạ đó trong miền này thả lại nó pi a đọ muối này này cái chứ mưa miền lùm nóm và tai việt đào về chả không vậy chắc cái này nó về trẻ việt ban pi a đọ muối lơ chia cà rề lại nắng á phía bài vía buôn a cá rề anh nói là mà cái nát nông vụ cho ôn tạm đàn mơ á lùm hạt giật dồn lại nè nông vụ cho việt ban bản năng chẳng phần tay về miền định muối chạy vì mục chẳng là vụ đã thà nú muối chay anh á muối chay muối đọ muối phía á ôn mơ dồn mơ tạm đàn mơ là ắt ban dồn cái đấy nắng mà vùng cho nắng nè ní ôn mơ ní mà vùng cho ní lặt phò với bạn nè ní anh từ tuổi ban bạn nè chắc bờ đặt muối chay nào bị mốc chẳng biết tơi chỉ muối mơ là cụ sẽ ôn dồn này nè muối chay rồi pi a đọ muối lơ chia cà rế lơ buôn a cá rề mày nè anh ấy cho đó vị thi chay cho mày nè vị thi chay chẳng cả nào vị thi chay về mày ổn vị thi chay kê mình côn chùm ra nè giờ anh ấy là đây bờ phía tim muối anh ấy bờ phía đầm nang chay lại muối nó chay chẳng việc tao chỉ côn chùm ra việc tao chỉ bài nè thấy cả na côn muối bạch côn này ôn lại năng lực cụ ở trong ai khát bể lực cụ ở trong ai khát đấy lịch muối việc khai chè việc khai để chỉ muối côn nói chè chả mơ việc khai chỉ muối côn nói buôn a cà rế lơ pi a đọ muối lơ chia cá rẻ việc bàn chăng đọ pe côn muối bạch côn chăng lại năng lực cụ xe che vô mong xe năng vô mong bạch đã côn muối bàn này lực cụ chụp lực cụ lục định muối che nhấp của côn muối bạn ấy lực cụ lục chăng bạn buôn a cái đấy là cụ lục chẳng ạ nè chẳng ạ chả năng bạch đã côn muối đã chăng mong đó đây là cụ xe này ở viên này tịnh thì vùng trọ này mưa cho ba tịnh pi a này chẳng hạn á ok ôn vô là nè nó chênh chẳng á chênh đây mấy nhưng mình thử mình lịch muối đây là cụ lục chênh chấn những ban pi này pi giang này này là cụ thịt ở mờ muối ní thịt muối tiệt nè nghe nhá nắng anh ấy sẽ kia nắng anh nắng cái sòng ní cái sòng mà cái nát vùng cho một nắng cho anh ấy mà cái nát đằng kia ní chấn cái sòng tao chia mày chấn là cụ cái lại nhá là cụ sòng tao cái lại bật thiên làm hạt nữa chấn chập đam to bị năng màu nó dương bàn đôi ở đây là cụ ban trộp bẹp bị môn máu nó dương thưa cái xóm nó dương bài chỉ pi crom pi pa anh ấy dương khơi lật phò vào mán dương tục về một đống trăm vô một đại chu hay anh ấy chẳng đầy chẳng dương ban cái xóm nè cái xóm vì mình thở cái lại nắng vì smart nắng ấy còn ta nắng lật phò về anh ấy dương xe này trâu lại còn vô lại nắng á nè lực cụ xe bầm bậy á
ភាអីគេភា2a ហៅលោកគ្រូមកអូនកុំឲ្យលោកគ្រូបាក់មើល 2a បូក 1 ហើយនេះសញ្ញាចែកអីគេចែកអាមកដង្កៀបហ្នឹងតែមកដង្កៀបហ្នឹងមិននេះមកដង្កៀបហ្នឹងលទ្ធផលឃើញបែបនេះអញ្ចឹងចែកនឹង 4a ការ៉េភាអីគេភា 2a ដក 1 លើកជាការ៉េមែនទេអញ្ចឹងចូលដល់វិធីចែកវិភាគរៀងធូរណាធូរហើយអញ្ចឹងវិធីចែកវិភាគมันគុណចម្រាស់ដូចមិញហ្នឹងมันនេះចែកมันគុណចម្រាស់អាវិភាគទី2អាវិភាគទី2គេចម្រាស់ឡើងអានេះអាវិភាគទី2អូនចម្រាស់ឡើងអញ្ចឹងកន្សងនេះវាទៅចេះអានេះវិភាគតំណាងចែកសេដែលមក 8a ភាគ 2a ដក 1 កតា 2a បូក 1 ទៅជាដូទៅជាវិធីគុណវិញវិធីគុណប៉ុន្តែប្រភេទទី2យើងចម្រាស់ 2a ដក 1 លើកជាការ៉េលើ 4a ការ៉េហ្នឹងហើយអញ្ចឹងមិញដែរលោកគ្រូបានមិញលោកគ្រូខំកន្លែងនេះដែលលោកគ្រូប្រាប់ថាខំបាយឲ្យចូលរៀងដល់ពេលធ្វើទុកជាផលគុណកតាមានប្រយោជន៍វិញមានប្រយោជន៍ឡៃស្រួលឃើញទេ 2a ឃើញអូនឃើញ 2a ដក 1 ហ៎ប៉ុន្តែអានេះមាន2កតាអូនគិតឡើងហ្នឹងវាមានការ៉េអញ្ចឹងវាមាន2កតាមានន័យថាអាហ្នឹង 2a ដក 1 ហើយមាន 2a ដក 1 មួយទៀតអាហ្នឹងមាន 2a ដក 1 មកកតាហើយមាន 2a ដក 1 មកកតាទៀតណាអញ្ចឹងសម្រួលមកកតាចេញអូនសង្ឃឹមថាកន្លែងហ្នឹងនៅសល់ 2a ដក 1 មកកតាទៀតអញ្ចឹងកន្លែងនេះអស់សម្រួលលេខ 4 មួយលេខ 8សម្រួលលេខ 4 មួយលេខ 8អានេះសង្ឃឹមថានេះសល់លេខ 2សម្រួល a មួយ a ការ៉េអានេះសង្ឃឹមថានេះសល់ a ចានេះអស់អញ្ចឹងនេះសល់លេខ 2កន្លែងនេះសល់លេខ 2អញ្ចឹងលោកគ្រូកុំឲ្យកាត់ពេកលោកគ្រូធ្វើចេះសល់ចេះតាមដំណើរ8សម្រួលមួយ4លោកគ្រូសល់លេខ 2មែនទេអានេះសម្រួលទៅសល់តែ 2a បូក 1នេះសល់ប៉ុណ្ណឹងអាកន្សោមនេះអានេះគុណឲ្យអានេះសម្រួលទៅនៅសល់មកកតាទៀតនៅសល់ 2a ដក 1 មកកតាទៀតដាក់បងចោអានេះលេខ 4 អស់លេខ 4 នេះសម្រួលអស់ប៉ុន្តែ a ការ៉េមួយ a នេះសម្រួលសល់ a មួយទៀតហើយគុណបញ្ចូលគ្នាវិញមកគុណបញ្ចូលទៅចប់ហើយយើងដាក់មកផ្ដុំចូលគ្នាមកវិធីគុណភាគយកភាគបែងគុណភាគបែងអញ្ចឹងលទ្ធផលវាបាន 2 កតា 2a ដក 1 អានេះ a កតា 2a បូក 1ហ្នឹងចប់ហើយលទ្ធផលកន្សោមឃើញប៉ុណ្ណឹងប៉ុន្តែក្នុងការសម្រួលកន្សោមសក្តិទានបើសិនយើងសម្រួលកតាណាមួយកុំភ្លេចអីគេមានដូចចាំទេអូនពេលដែលសម្រួលកតាណាមួយសម្រួលកន្សោមសក្តិទានពេលដែលសម្រួលកតាណាមួយត្រូវឲ្យកតានោះខុសពី0ត្រូវដាក់លក្ខខណ្ឌសម្រួលកតាណាមួយត្រូវដាក់លក្ខខណ្ឌឲ្យកតានោះខុសពី0អញ្ចឹងសម្រួលកតាអីខ្លះសម្រួល a អញ្ចឹងឲ្យ a ខុសពី0លក្ខខណ្ឌក្បៀស1 a ខុសពី0សម្រួលអីទៀតសម្រួល 2a ដក 1អញ្ចឹងឲ្យ 2a ដក 1 ខុសពី0ឲ្យលក្ខខណ្ឌ 2a ដក 1 ខុសពី0អញ្ចឹងទាញរក a បោះលេខ 1 មកខាងនេះវាខុសពី1អានេះ 2a ខុសពី1ទាញរក a នាំឲ្យ a ខុសពី1ភាគ2អញ្ចឹងលក្ខខណ្ឌវាប៉ុណ្ណាអញ្ចឹង a ខុសពី1ភាគ2អញ្ចឹងចប់ណាអាកន្លែងនេះយើងក៏បន្ថែមថាពាក្យដូចឆ្នេះពីមុខតិចមកដូចនេះមកចប់ហើយអញ្ចឹងលំហាត់នេះគឺប្រើកម្លាំងទាំងស្រុងតែម្ដងអត់មានល្បិចវិធីសាស្ត្រអីទេណាបុកដកគុណចែកអីតាមហ្នឹងប្រភេទសំខាន់ប្រភេទអញ្ចឹងតាមមានប្រភេទមានច្រើនប្រភេទច្រើនតង់អញ្ចឹងវាពិបាកឲ្យវាខ្លាយទៅជាលំហាត់សិស្សបកាយអញ្ចឹងតើតែសិស្សដែរបកាយដែរទើបអាចធ្វើបានអូខេអញ្ចឹងប៉ុណ្ណឹងចុះណាមានបងអូនណាមិនឆ្ងល់មិនតង់កន្លែងណាអូនអាចខមមិនសួរបន្ថែមនៅក្រោមវីដេអូហ្នឹងទៅលោកគ្រូនឹងមានពេលលោកគ្រូនឹងឆ្លើយតបអូខេអញ្ចឹងប៉ុណ្ណឹងចុះជួបគ្នានៅវីដេអូក្រោយណា